សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះហុងប៉ៅមកពីខេត្តកំពតអាឥឡូវខ្ញុំកំពុងរៀននៅសាលាតូចតាកកសាយកាហើយអ្នកទាំងអស់គ្នាចង់រៀនទេបើសិនចង់រៀនអាចមករៀនបានជាមួយខ្ញុំអូខេបន្តពីខ្ញុំបានចូលរៀននៅសាលាហ្នឹងមានជំនាញជាច្រើនដូចជាបួនជាមីយ៉ាន់ម៉ាបង់ក្លាទេជាពិសេសមានញោមជាមានជំនាញជប៉ុនច្រើនហើយនៅពេលដែលបានចូលរៀនតើគឺអាចនឹងនិយាយភាសាជប៉ុនបានច្រើនជាងមុនទៅណាអូខេបន្ទាប់ពីខ្ញុំបានរៀនសាលាទៅគឺធ្វើសប្បាយហើយអ្នកនរគ្នាសំខាន់ណា